ចាជាបឋមសួស្តីដល់បងប្អូនសិស្សានុសិស្សទាំងអស់គ្នានៅថ្ងៃនេះទីឆានឹងលើកយកមេរៀនមួយមកបង្រៀនបងប្អូនដែលមានការសំណូមពរពីសិស្សមួយចំនួនក៏បានសំណូមពរមកកាន់ teacher ឲ្យធ្វើមេរៀនមួយទាក់ទងអំពី pronouns ចា pronouns តើ pronouns ជាអ្វីចាអញ្ចឹងដោយ teacher ធ្លាប់ប្រាប់ពីខាងដើមថាយ៉ាងម៉េចមុននឹងយើងអាចយល់ច្បាស់ស៊ីជម្រៅអំពី grammar ណាមួយយើងត្រូវយល់សិនថាតើវាជាអ្វីចាហើយវាមានប្រភពមកពីណាហើយយើងយកវាមកប្រើការដើម្បីសិក្សាអំពីអ្វីមិនអញ្ចឹងហីអូខេអញ្ចឹង teacher សូមបញ្យល់បងប្អូនមួយឲ្យបានក្បោះក្បាយយើងចាប់ផ្ដើមទៅសិក្សាទាំងអស់គ្នាចាអញ្ចឹងមុននឹងយើងអាចស៊ីជម្រៅយល់ន័យស៊ីជម្រៅរបស់មេរៀន pronoun នេះបានយើងត្រូវយល់ថាតើ pronouns ប្រែជាភាសាខ្មែរថាយ៉ាងម៉េចចា pronouns ប្រែថាសព្វនាមចាសព្វនាម pronouns សព្វនាមអញ្ចឹងយើងចង់ដឹងថាតើសព្វនាមជាអ្វីតើ pronouns ជាអ្វី pronouns mean a word that is used in place of noun or a phrase that contains a noun ម្ដងទៀត pronouns mean a word that is used in place of noun or a phrase that contains a noun អញ្ចឹងគេថាសព្វនាមមានន័យថាជាពាក្យមួយដែលប្រើប្រាស់ជំនួសទីកន្លែងឲ្យនាមចាឬជាឃ្លាមួយដែលមាននាមអូខេអញ្ចឹងយើងអត់តន់យល់ទេថាតើជំនួសឲ្យនាមយ៉ាងម៉េចហើយវាជាឃ្លាមួយដែលមាននាមយ៉ាងម៉េចមិនអញ្ចឹងហីទាំងអស់គ្នាចាអញ្ចឹងវាជំនួសឲ្យនាមដូចជាអីគេឧទាហរណ៍ my book សៀវភៅរបស់ខ្ញុំ that is my book នោះជាសៀវភៅរបស់ខ្ញុំអូខេ that is my book នោះជាសៀវភៅរបស់ខ្ញុំអញ្ចឹង teacher ជំនួស my book ទៅជា mine that is mine នោះគឺជារបស់ខ្ញុំអញ្ចឹងពាក្យថា my book បដូរទៅជា mine អញ្ចឹងហើយបានគេថាសព្វនាមគឺជាពាក្យមួយដែលគេប្រើប្រាស់ដើម្បីដូចជាជំនួសឲ្យនាមឬក៏ជាឃ្លាណាមួយដែលមាននាមឃ្លាណាមួយមាននាមយ៉ាងម៉េចដូចជាពាក្យ my book ឃើញទេ my សព្វនាមហើយមាន book នៅខាងក្រោយចានេះគឺជានិយមន័យរបស់ pronouns ម្យ៉ាងទៀតយើងចង់ដឹងថាតើសព្វនាមមានប៉ុន្មានប្រភេទចាយើងត្រូវតែដឹងសព្វនាមមានប៉ុន្មានប្រភេទបើសិនជាយើងមិនស្គាល់អំពីប្រភេទនីមួយៗរបស់សព្វនាមទេយើងមិនអាចស៊ីជម្រៅឲ្យកាន់តែច្បាស់អំពីមេរៀនសព្វនាមនេះបានឡើយចាអញ្ចឹង teacher សូមបញ្ជាក់ថាសព្វនាមមាន5ប្រភេទThere are 5 types ចា 5 types of pronoun អូខេសូមសេសឲ្យច្បាស់តិចក៏អូនមើលយល់ There are 5 types of pronoun មាន5ប្រភេទនៃសព្វនាមអញ្ចឹងបងប្អូនត្រូវចាំសព្វនាមមាន5ប្រភេទចាតើអ្វីខ្លះចាអ្វីខ្លះទី1គេហៅថា subject pronoun subject pronoun សព្វនាមជាប្រធានចា subject pronoun សព្វនាមជាប្រធាន object pronoun object pronoun សព្វនាមជាកម្មបទ object pronoun object pronoun សព្វនាមជាកម្មបទ possessive adjective possessive adjective ចា possessive adjective គុណនាមជាកម្មសិទ្ធិ possessive adjective គុណនាមជាកម្មសិទ្ធិ possessive pronouns possessive pronouns សព្វនាមជាកម្មសិទ្ធិចាសព្វនាមជាកម្មសិទ្ធិឬអ្នកខ្លះក៏ថាគុណនាមជាម្ចាស់សព្វនាមជាម្ចាស់ក៏បានដែរព្រោះពាក្យជាម្ចាស់និងកម្មសិទ្ធិដូចតែគ្នាណា reflexive pronouns reflexive pronouns សព្វនាមឆ្លោះបញ្ចាំងចាសព្វនាមឆ្លោះបញ្ចាំងអូខេសរុបសេចក្តីមកនៅក្នុងមេរៀននេះ
teacher គ្រាន់តែចង់ឲ្យបងអូនដឹងថាតើអ្វីទៅដែលហៅថាសព្វនាមហើយសព្វនាមចែកចេញជាប៉ុន្មានប្រភេទចានេះគឺជាវីដេអូទី1នៅក្នុងមេរៀន pronouns អូខេនៅក្នុងវីដេអូទី2 teacher នឹងរៀបរាប់ប្រាប់បងអូនពីរបៀបនិយមន័យនិងការប្រើប្រាស់របស់សព្វនាមនីមួយៗអូខេអញ្ចឹងយើងសរុបសេចក្តីមកវិញតើសព្វនាមជាអ្វីអញ្ចឹងបងអូនត្រូវតន្ទិញឲ្យចាំ pronouns mean a word that is used in place of a noun or a phrase that contains a noun សព្វនាមគឺជាពាក្យដែលគេប្រើសម្រាប់ជំនួសឲ្យនាមឬក៏ជាឃ្លាណាមួយដែលមាននាមដើរតាមនៅពីក្រោយវាចង់និយាយចាសព្វនាមមាន5ប្រភេទ there are 5 types of pronoun មានអីខ្លះ subject pronoun សព្វនាមជាប្រធាន object pronoun សព្វនាមជាកម្មបទ possessive adjectives គុណនាមជាកម្មសិទ្ធិ possessive pronouns សព្វនាមជាកម្មសិទ្ធិនិង reflexive pronouns សព្វនាមឆ្លោះបញ្ចាំងអញ្ចឹងបងប្អូនចង់ដឹងអំពីការប្រើប្រាស់របស់សព្វនាមនីមួយៗសូមកុំភ្លេចទៅតាមដានវីដេអូរបស់ teacher នៅវីដេអូទី2ជាបន្តទៀតចាសម្រាប់បងប្អូនថ្មីដែលមិនទាន់បាន subscribe channel teacher កុំភ្លេចជួយ subscribe channel teacher ហើយបងប្អូនទាំងអស់គ្នាពេញចិត្តនៅវីដេអូរបស់ teacher សូមជួយចុច like និង share វីដេអូរបស់ teacher ទៅកាន់មិត្តភ័ក្តិរបស់បងប្អូនឲ្យគាត់បានទទួលនិងបានសិក្សាផងដែរចាបាយបាយសូមឲ្យសំណាងល្អ